ពីការធ្វើថតការហើយនឹងអរគេអរលើពីទីរៀបការរបស់នេះខ្ញុំក៏បានចង់ឲ្យអរសូមអរគុណសម្រាប់ការតាមដានហើយសូមជួយ like និងជួយ share video របស់នេះខ្ញុំផងនេះគឺជា video នៅលំដងនៃក្នុងការ